ជម្រាបសួរសួស្តីពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមកបង្ហាញពីការដោះទូរស័ព្ទពួក Tecno បាទហើយបញ្ហារបស់វានឹងគឺទេមកជប់រវល់គ្រប់លេខបាទមិនថាលេខបងប្អូនណាដែលយើងមិនដែលប្លុកក៏វាជឿបដែរវាទេមកជប់រវល់ដែរបាទហើយអានេះគឺជាការបង្ហាញរបស់ខ្ញុំបាទបងប្អូនកុំភ្លេចជួយ like ជួយ share follow ម្នាក់មួយផងបាទដើម្បីទុកមើលថ្ងៃក្រោយបាទក្រែងបាទពុកម៉ែបងប្អូនយើងគាត់មានបញ្ហាអីអាចមកមើលវីដេអូនេះដើម្បីដោះវាបានបាទហើយបើសិនជាយើងយកទៅជាងពេលខ្លះជាងនៅឆ្ងាយក៏យើងពិបាកយកទៅដែរហើយអានេះជាបញ្ហាខ្ញុំជួបផ្ទាល់សម្រាប់ភ្ញៀវរបស់ខ្ញុំបាទសម្រាប់មួយរបស់ខ្ញុំគាត់សំណពរឲ្យខ្ញុំធ្វើបាទអញ្ចឹងអានេះជាការបង្ហាញរបស់ខ្ញុំបាទដំបូងយើងចូលមកក្នុងកម្មវិធីទូរស័ព្ទនេះមកបាទកម្មវិធីទូរស័ព្ទនេះជួយកម្មវិធីទូរស័ព្ទនេះមកបន្ទាប់មកយើងកលេចមកក្រោមជួយមកពាក្យថាទំនាក់ទំនងចូលទំនាក់ទំនងនេះមកបាទចុចវាប៉ក់មួយមកបន្ទាប់មកបាទយើងមកកលេចខាងលើនេះវាមាន setting ឬក៏យើងនិយាយថារូបកង់តេសណាបាទបងប្អូនអាចមើលតាមនេះទៅបាទចុចចូលវាមួយប៉ក់មកបាទបន្ទាប់មកយើងចូលកន្លែងបានទប់ស្កាត់នេះបាទបានទប់ស្កាត់នេះនេះបាទកន្លែងទប់ស្កាត់នេះចុចលើវាមួយប៉ក់មកបើសិនជានៅកន្លែងនេះវាបើកបងប្អូនបាទនៅកន្លែងនេះវាបើកឧទាហរណ៍ថាវាបើករបៀបនេះបើសិនជាវាបើករបៀបនេះបងប្អូនអានេះឧទាហរណ៍ណាភាសាវាបើករបៀបនេះមានន័យថាគេទេមកគឺជារវល់គ្រប់លេខគ្រប់ប្រព័ន្ធមិនថាបងប្អូនគាត់អត់ដែរយើងអត់ដែរប្លុកលេខក៏វាទេមកជារវល់ដែរហើយបន្ទាប់មកយើងចុចបិទវាវិញមកបាទអានឹងដែលខ្ញុំបើកនេះក៏ជាការឧទាហរណ៍ទេអញ្ចឹងបើសិនតែបងប្អូនចូលឆែកមើលទៅវាមានបញ្ហាដូចជាវាបើកអញ្ចឹងយើងត្រូវតែបិទវាបាទហើយយើងបិទវាមកបាទបិទវាតាំងពីនេះមកហើយតែប៉ុណ្្នេះហើយជាការស្រេចហើយបងប្អូនបាទគេទេមកអីចូលធម្មតាហើយបាទហើយវីដេអូខ្ញុំមានតែប៉ុណ្្នេះបងប្អូនបាទកុំភ្លេចជួយ share ម្នាក់មួយផងបងប្អូនបាទអរគុណច្រើនបាទ។